សូមស្វាគមន៍តាមមានដល់ភាពញោមពុទ្ធបរិស័ទទាំងអស់គ្នាក្នុងឱកាសបុណ្យចូលឆ្នាំថ្មីក្នុងឱកាសបុណ្យចូលឆ្នាំថ្មីនេះសូមបន្តស័ក្តិសិទ្ធជួយបីបាច់ថែរក្សាញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាសូមបានជួបតែសេចក្តីសុខសេចក្តីចម្រើនព្រះអរគុណចំពោះវត្តមានដល់ថ្លៃថ្លារបស់ញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាព្រះអរគុណកំឡោះហ្វីឡាញោមព្រោះថ្ងៃនេះមានវត្តមាននៅវត្តពុទ្ធរង្សីរដ្ឋញូជឺស៊ីដែរព្រោះជាវត្តមួយដែលទើបតែចាប់ផ្ដើមកសាងព្រោះអាស្រ័យនេះសូមសេរីសុស្ដីកើតមានដល់ញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាដែលបានអញ្ជើញចូលរួមភ្ជាប់ជាឧបនិស្ស័យក្នុងការកសាងភ្ជាប់ជាឧបនិស្ស័យក្នុងគុណនៃបរតនត្រៃសូមសេរីសុស្ដីកើតមានដល់ញាតិញោមបានគ្រប់ទិន្ទវិរិយត្រៃកំបីអខានឡាយប្រសូមអនុមោទនីសូមសាធុព្រះអរគុណចំពោះវត្តមានញាតិញោមម្ដងហើយម្ដងទៀតព្រះសូមសេរីសុស្ដីកើតមានដល់ញាតិញោមទាំងអស់គ្នាជាភ្នំសាច់ភ្នំសាច់បាទបាទអញ្ចឹងឥឡូវនេះឃើញថាវត្តនេះបាទខ្ញុំតំងវិញ្ញាសព្ទមិនកលានរកខណ្ឌសព្ទទេវតាសូមយកចាប់ថាថាបងប្អូនជាសព្ទនេះបើមិនទេវត្តសព្ទមិនកលានរកខណ្ឌជាមួយនេះទេលោកកាលពីមុនគេដាក់លុយទៅដល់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 មានអីគេហ្វុនអូខេមានអីទៀតនេះវ៉ាវហេឡូហ្វុនអូខេបងប្អូនបាទ Happy New Year Happy New Year បាទអូហ្វុនអូខេវ៉ាវក្រុមមុខបាទមានលក់ឥឡូវគេមូមកខាងនេះវិញហ្មងនេះបាទលោកមុនដាក់ខាងនោះឥឡូវមូមកនេះវិញអូមកដល់នេះបាទអញ្ចឹងក៏បងប្អូនមាននឹងបងប្អូនមែនទេបាទហើយចុះថ្ងៃស្អែកក៏នៅលក់នឹងដែរណោះបាទស្អែកនៅនឹងទៀតបងប្អូនណាបាទអូអ្នកលក់ឥឡូវគេមកនេះចូលទៅវត្តទាំងអស់បាទអូបាទបាទបាទខ្ញុំទៅមកពីវត្តប៉ាលីឡៃឡែងទៅនោះហ៎ឥឡូវយកប្រពន្ធមកដាក់ជួយធ្វើនំចុកនេះអត់ទៅមានអត់ទៅមានអត់ទៅមានបាទនេះមកអស់ហើយមកនេះអស់ហើយមកនេះអស់ហើយបាទឡានឡើងពេញហើយឥឡូវពេលមកនេះឥឡូវដាក់ពុទ្ធឲ្យជួយធ្វើនំចុកគេនោះបាទបាទបាទដាក់សិនបាទអរគុណបាទបាទបាទហេឡូបង Happy New Year បាទ Happy New Year បាទនេះគឺតាអ្នកលក់បងប្អូនណាបាទអ្នកលក់បាទបូបាបាទនេះបូបាអាយុ Hello សួស្តីបង Happy New Year បាទ Happy New Year បងបាទនេះអ្នកលក់បាទនៅខាងនេះបាទអញ្ចឹងឥឡូវកន្លែងនេះគឺកាលពីដើមមកគេនៅក្រៅនេះអត់ទាន់នេះទេឥឡូវដោយសារតែគេឈូសវាឆាយទៅគេធ្វើនេះអញ្ចឹងឥឡូវយើងមកលក់នៅខាងនេះវិញបាទលក់ខាងនេះបាទហើយអញ្ចឹងមកដល់នេះមកដល់វាដេសាយតោះឥឡូវពុនពងធ្វើនំចុកនៅនោះអូខេពងធ្វើនំឥឡូវដើរថតនេះបាទនេះក៏អាវក៏មានស្អីស្អីក៏មានបាទក៏ play បងប្អូនបាទនេះវ៉ាឥឡូវអ្នកលក់គេដាក់មកលក់នៅគៀនខាងនេះវិញបាទដោយសារតែគេធ្វើបាទរៀបចំធ្វើពហិយធ្វើអីចឹងណានេះបាទអូអូ
អលក់នេះទៀតគ្រូអឡូតស៊ូសម្បានទៅបោះតង់មកអីទៀតបាទបាទអូលយមែនតែនបាទនេះជួបរហូតបាទធ្វើបនមានជាប់ទៀតសាយបាទបាទជួបរហូតឯបូរាណបាទបាទសុខបាយហើយពីនោះយាអូមើលស្គាល់ដល់តែគេសក់សជាងខ្ញុំទៅខ្ញុំមកបាទណេតមកស្អែកណេតមកស្អែកយបាទខ្ញុំស្អែកខ្ញុំទៅមកពីវត្តប៉ៃលីឡៃហើយទៅនោះពេលព្រឹកហ៎បាទអត់ទេឥឡូវយកពុនមកដាក់ជួយធ្វើនំចុកគេនោះហើយដល់ចឹងស្អែកត្រូវតែគាត់មកចែកនំចុកឲ្យគេបាទបាទឥឡូវគាត់កំពុងជួយធ្វើនំចុកឲ្យគេបាទបាទស្អែកមកព្រឹកបាទថ្ងៃនេះដោយសារតាទៅជួយថតនៅនោះកូនក្មួយនៅនោះរងលំបាកអីចឹងណាហ្នឹងហើយបាទទៅថតនៅវត្តប៉ៃលីឡៃទៅអីដល់មកបាទបាទជូនពរសម្ដាងល្អសុខភាពល្អទាំងអស់គ្នាអូនៅតែខ្វែងដែរប៉ុន្តែសក់ពីចាស់បាទអត់ដូរទេសាក់សក់បាទសក់សក់លៀងខ្លាំងជាងខ្ញុំទៀតខ្ញុំអត់ដែរលៀងសោះបាទណ៎ហើយអត់ដែរជួបវណ្ណាបណ្ដាំសួរសុខទុក្ខផងវណ្ណាបាទអូខេអរគុណច្រើនគ្រូបាទរៀបលៀងទាំងអស់គ្នា Happy New Year បាទបាទអូច្រើនបាទនេះ Hello សួស្តីឆ្នាំថ្មីបាទអូពួកគាត់មកលក់ខោអាវនេះមានអ្នកទិញអ្នកលក់បាទខោអាវច្រើនណាស់នេះបាទមកជួរនេះហើយខាងនោះអូឃើញទុកជ័យនោះបាទបងខ្ញុំហ្នឹងបាទតែសួរសុខទុក្ខបងសិនបាទកន្លែងតែលវលពេកអត់មានឱកាសមានពេលបាទអញ្ចឹងកន្លែងនេះបងពួកឃើញនេះគេកំពុងជីកអញ្ចឹងបាទនេះគឺថាកន្លែងនេះគេធ្វើជាលូទឹកឬក៏អីប្រហែលស្រួលអាងចាប់ត្រីចាប់អីចឹងណាបាទបាទអូបងលក់តំបៅច្រើនផងដល់ប្រៃអេវីនូយាបាទបាទនេះវ៉ាអ្នកលក់នៅខាងក្រោយនេះវិញបងប្អូនណាបាទបាទមីងសុខសប្បាយហេវីនូយាបាទបាទអូអ្នកលក់នៅខាងនេះវិញបាទអូតូបបងខ្ញុំនៅនេះសោះបាទ Hello Hello អឺនេះជួបបងខ្ញុំមកអូ busy មែនតើបាទបាទឥឡូវនេះឃើញថាគាត់លក់ទឹកបើនៅនេះបាទទឹកបើទឹកបើបងសុខបានបងបាទអូម៉ាស៊ីនអត់អីអត់អីបាទអូហេឡូបាទអូទាំងបើគៀបដល់ម៉ាស៊ីន2បាទបើមិនអីទៅកន្លែងនោះទៅកន្លែងនោះកន្លែង8ស្ងាត់ស្ងាត់ខ្ញុំទៅផ្សាយអាលក់នំអីណានោះលក់អស់ចាស់អស់បាត់អានំហើយគេនំ2ឯហ្នឹងបាទបងប្អូនទាំងបើគាត់បងប្អូនបាទឡាកោបាទទាំងសងខាងមកម៉ាស៊ីន2បាទនេះគឺកន្លែងបងខ្ញុំនេះបាទបាទឥឡូវគេទៅលក់ទៅដល់ចុងលោកបាទចុងនេះឃើញឥឡូវហ្នឹងឃើញអ្នកលក់គេថារហូតមកដល់នេះបាទអូគាត់ជូនតង្ពៅមកកំប៉ុងទៀតបាទសាធុសាធុជូនពោឲ្យសំណាងល្អសុខភាពល្អរកស៊ីមានបានលក់តែហេងហេងអរគុណច្រើនដែលពីនោះយាបាទអូគាត់ជូនបាទនេះហ្វ្រីមួយបងប្អូនមើលណែមើលណែមកកន្លែងបងខ្ញុំបាទមានតង្ពៅហ្វ្រីបាទមើលណែបាទអូអេអេពីនោះយាអូមកហេហេមកណែហេហេមកណែចង់អោយូនៅបោយូនៅអញ្ចឹងបោយូនៅអញ្ចឹងអូអាខ្ញុំទៅមកដល់ដែរហ្នឹងអញ្ចឹងអូ
អូអានេះលក់បាទកន្លែងគេលក់ហ្នឹងនៅគៀនខាងនេះដែរប៉ុន្តែដោយសារតែមនុស្សច្រើនរហូតទៅដល់តាមគៀននេះរហូតទៅដល់ខាងនោះហ្នឹងហើយបាទបាទអូជួបគុណបាទជួបសួរដល់គុណសួស្តីឆ្នាំថ្មីបាទមេដល់គុណនិមន្តមកខាងវត្តណាដែរដល់គុណចង់ហ៎ខេត្តព្រះត្រាំងខេត្តព្រះត្រាំងខេត្តព្រះត្រាំងអូថ្ងៃមុនកណ្ដាបានទៅវត្តខ្វាយក្រោមវត្តខ្វាយក្រោមចូលឆ្នាំនៅឯរៃសិនសាន់នោះកណ្ដាទៅវត្តរៃសិនសាន់នោះចូលឆ្នាំថ្ងៃទីកម្មជាក្រោមនៅខេត្តព្រះត្រាំងនោះបាទអូឥឡូវគូថាកាប់44វត្តវ៉ាវអញ្ចឹងតែគុណមានប្រណីមឯដែរតែគុណបាទពន្យាមខ្ញុំញឹកខ្ញុំអញ្ចឹងអូហើយញឹកខ្ញុំញឹកដឹកគុណនិមន្តមកនេះបានប្រហែលថ្ងៃហ្នឹងគុណបាទមកនេះនៅជិតថ្ងៃខ្ញុំពីសប្តាហ៍ពីសប្តាហ៍ទេគុណបាទអូហើយមានអារម្មណ៍អីដែរគុណមកដល់ឃើញអញ្ចឹងដល់បងប្អូនខ្វាយនៅប្រិចផ្លែកមិនស្មើជួបបងប្អូនខ្មែរបាទប្រិចហ្នឹងអត់ច្រើនកណាកណាហ្នឹងហើយបងប្អូនខ្មែរយើងនៅប្រិចគឺថាទោះបីជាយើងមិននៅស្រុកយើងក៏ដោយទេគុណណាក៏យើងមានអារម្មណ៍ថាយើងនឹងចូលរួមប្រតិបត្តិនៅអរិយវប្បធម៌ខ្មែរអរិយធម៌ខ្មែរយើងណាជូននៅទីណាក៏ដោយក៏យើងតែនៅចុះមកកណ្ដាលចេះតែថតបង្ហោះដើម្បីឲ្យបងប្អូនខាងទាំងខ្មែរលើខ្មែរក្រៅខ្មែរកណ្ដាលមិនថាខ្មែរណាទេដូចគ្នាអញ្ចឹងកម្មវិធីបុណ្យឆ្លងឆ្នាំឬក៏ស្អីក៏មានកម្មវិធីដូចគ្នាដែរគុណណាកណ្ដាលកណ្ដាលអត់មានខុសគ្នាទេបាទអញ្ចឹងថ្ងៃនេះគឺថាបានមកជួបដឹកគុណតលបាទតាំងពីខេត្តព្រះត្រាំងបាទនៅឯបងប្អូនខ្មែរក្រៅបាទលោកបានទស្សនានៅវីដេអូកំឡោះវីឡាហើយក៏សូមទទួលបាទឃើញថាដឹកគុណនិមន្តមកពីផ្លូវឆ្ងាយបាទឥឡូវមកដល់សហរដ្ឋអាមេរិកនៅវត្តព្រះពុទ្ធរង្សីលូជឺស៊ីបាទអូកណាកណាកណាអញ្ចឹងថ្ងៃនេះមានសំណាងបានជួបដឹកគុណផ្ទាល់អរគុណដឹកគុណហើយសួស្តីឆ្នាំថ្មីជូនពរសំណាងល្អសុខភាពល្អជូនពរខ្ញុំកណាកណាដឹកគុណកណាកណាដឹកគុណកណាហើយពីនោះអរគុណបាទ Hello គន្ធោអៀនអានេះបាទឥឡូវនឹងឃើញថាបាទថតពីទិដ្ឋភាពអ្នកលូបាទហើយខ្ញុំក៏មិនដឹងថាញ៉ាំអីដែរប្រហែលវិញញ៉ាំបបរញ៉ាំអីណាមួយញ៉ាំនៅវត្តនោះដែរឆ្អែតអញ្ចឹងគាត់តែចង់ថតឲ្យបងប្អូនឃើញនៅទិដ្ឋភាពបាទអ្នកលក់អ្នកដូរនៅទីចឹងណាបាទនេះបងខ្ញុំបាទកន្លែងបងខ្ញុំអេបងប្អូនបាទនេះហើយខ្ញុំដើរចេញពីកន្លែងបងខ្ញុំទីឲ្យនឹងទៅខាងដើម្បីចង់ផ្ដិតយកនៅទិដ្ឋភាពបាទអ្នកលក់ចង់ដឹងមើលអ្នកលក់បាទច្រើនខាងអ្នកលក់ធ្លាយទៅដល់ខាងក្រោមនោះបាទអូតំបងជូបាទលតឆាតំបងជូយ៉ាងនេះគេលក់រហូតដល់ទៅដល់ក្រោមគៀមុខបាទវ៉ាលក់វ៉ាវក្រុមនេះសិតតែ yellow បងប្អូនណាវ៉ាវ nice team it's a good team hello អ
បាទអ្នកលក់បាទអូក្រុមគេសើពាក់អាវយូនីហ្វមដូចគ្នាបងប្អូនបាទនេះអ្នកលក់បាទច្រើនមែនតើបងប្អូនអូអូហូនៅនេះសោះបាទនេះអូមកមកប្រចាំតកោបាទអាបងប្អូនបងប្អូនចូលឆ្នាំថ្មីអាយ៉ាអូមកតខ្ញុំនេះ20 48អូបាទនេះពោះមានពោះបានកូនមានពោះអមមានសាច់កូនមានពោះជ្រូកពោះជ្រូកស្ដែកដីផ្លាត់មាត់នេះសើពងមាន់នេះមិនមែនពងទាទេនេះពងទានេះពងបានកូនអូពងចុះពងទាថោកជាងពងមាន់មកពីពងទានេះមានកូនណាអានេះគុំយកតែជៀនញ៉ាំអូមិនមែនពងពងទីគុំបាទសុខសប្បាយដែរមានមើលវីដេអូអត់អត់ដឹងអត់ដឹងចុចអាណានឹងអូ YouTube អត់ដឹងអត់ចេះចុចមាន Facebook អត់មាន Facebook តាហូចឈ្មោះអីគេចាំខ្ញុំអេតមកខ្ញុំអេតបាទមកបាទក៏បានទៅរមមកទៅរមហ្នឹងហើយបាទបាទហ្នឹងហើយឥឡូវពុនពងជួយទៅនំចុកគេនំពងចាក់នំចុកគាត់ចែកនំបញ្ចុកបាទបាទគាត់ធ្វើគាត់មានបាទហ្នឹងតែឥឡូវទៅវត្តគេហៅនេះក៏ជួយគេនៅវត្តហ្នឹងទៀតទៅវត្តនៅប៉ាលីឡៃប្រមិញហើយដល់ចឹងចេញទៅនោះមកគេណាត់ឲ្យមកជួយធ្វើនឹងច្បាស់អត់ទេវត្តប៉ាលីឡៃនៅនេះវត្តខ្មែរប៉ាលីឡៃនៅសៅវេសអូបាទចឹងឥឡូវមកពីហ្នឹងវិញមកចូលនេះបាទបាទចឹងទៅលីបាណនក៏ចូលឆ្នាំបាទហ្នឹងឯងកំពុងតែប្រាក់ប្រាក់ហ្នឹងថតហ្នឹងនៅលេបណ្ដំហ្នឹងតែនេះតែលីបណ្ដំណោអីថតលីហ្នឹងឯងលោកគាត់លោកគាត់កំពុងមើលលេចាក់មួយណាតើជាកបោកអោក្រយអីយ៉ាខ្ញុំទៅតែបាទគេទិញណោអាតែមានឡៃឯណាអត់ជិះកបោកឯងចឹងឥឡូវហ្នឹងអ្នកលក់ច្រើនបងប្អូនណាបាទខ្ញុំមិនបាច់ដើរទៅនោះព្រោះវាផុកបន្តិចបងប្អូនភ្លៀងបាទភ្លៀងឥឡូវហ្នឹងវារៀងផុករៀងអីចឹងបាទខ្ញុំមិនបាច់ដើរប៉ុន្តែគាត់ចង់ដឹងថាមនុស្សគេនេះច្រើនបងប្អូនណាបាទអូខេបាទឆ្នាំនេះគឺថាគេលក់ច្រើនដោយសារតែលោកហ្វ្រីកន្លែងឲ្យលក់បាទអត់កាត់លុយទេតូបនីមួយនីមួយហ្វ្រីបាទឆ្នាំនេះបាទនៅវត្តព្រះពុទ្ធរាជនៅវីឡាក៏ចឹងនៅនេះក៏ចឹងបាទចឹងឆ្នាំនេះគេមកលក់ច្រើនបាទអូខេអរគុណចឹងជាទៀតទៅជួបគ្នាអរគុណបាទយើងត្រឡប់មកមើលអ្នកធ្វើនំបញ្ចុកវិញបាទព្រោះលោកថាពុនខ្ញុំគាត់មកជួយធ្វើនំបញ្ចុកគេបាទឥឡូវនេះបាទនេះទៅមើលបាទអូបាទអូមានប៉ុនមានប៉ុនណឹកដើមមកដល់អើយមានប៉ុនណឹកដើមមកដល់យ៉ាងអូអូមានអីមកដល់ហើយឡើងលុបភ្នែកអូអូនេះម៉ៃខ្មែរនោះសាហាអូមានទៀតនេះទៀតបាទអូបាទនេះគឺខាងអ្នកស្រស់នំបញ្ចុកបាទអូពិសេសមែនតើបងប្អូនបាទបានប៉ុនមែនតើបាទតែនេះសត្វអ្នកស្ម័គ្រចិត្តបាទវ៉ាលេនធីបាទអូនេះអូនេះបាទបានប៉ុនមែនតើបាទអូឥឡូវខ្ញុំជួយថតឲ្យគេមើលថែមទៀតបាទឥឡូវឃើញខ្ញុំមើលហើយដ
មើលម្ដាយខានចោលទៅអត់ទៅមើលនិយាយល្អមានចេញរហូតបាទមានចេញគ្រប់មលបាទសុបាយរហូតបាទតាំងពីទៅវត្តទៅជប់លៀងទៅអីចឹងណាអាហ្នឹងទៅដាក់បោគេធ្វើទៅបាទឥឡូវនេះគឺថានំចុកបាទគាត់អូមើលទៅអូអ្នកជួយបាទគឺថាសិតតអ្នកជួយរបស់បងប្អូនបាទមិនធម្មតាទេគឺថាកន្លែងនេះបាទនេះគឺថាឥឡូវសាច់មួនបងប្អូនបាទគាត់បកយកឆ្អឹងបែកឥឡូវគាត់ឲ្យជំនឿគ្នាខ្លៃអូអូនេះធ្វើនំចុកណោះបាទគ្រឿងនំចុកអូនេះគឺនំចុកនេះស្លោមេស្លោអីហ៎មេស្លោនោះមេស្លោមេវល់ដូចមេអូបាទឥឡូវឃើញថាពួកគាត់ថ្ងៃនេះគឺថាបាទអ្នកជួយបាទអូអ្នកជួយច្រើនណាស់បាទបាទអូមើលទាំងអស់តាំងពីខ្វែក្រោមក៏មើលដែរយើងបៃស្បើបាទទាំងអស់អត់ប្រកាន់ទេបាទខាងណាក៏ទៅទេយំបាទដើររហូតយំដើររហូតបាទខាងណាក៏ចូលទេអត់មានទឹះអេអូបងប្អូនវាពីឡាថ្ងៃនេះហីហ៎បាទបងសบายចិត្តគេស្ដាយហ៎ថាម៉េចសบายចិត្តគេស្ដាយហ៎អឺសบายចិត្តអូមានកម្លាំងទឹកចិត្តនឹងថតហ្មងណាបាទនិយាយថាពិសេសមែនទែនឃើញបងប្អូនខ្មែរយើងបាទនៅទីចិត្តទីឆ្ងាយគាត់មកដល់ជួបកំឡោះវីឡាគាត់រីករាយគាត់សบายចិត្តបាទដោយសារតែគាត់បានមើលឃើញនៅទិដ្ឋភាពនិងសកម្មភាពដែលខ្ញុំបានធ្វើសប្ដាហ៍បាទថតចេះតែដោយថាជួយដល់សង្គមដល់អីចឹងណាអាយឃើញមកច្រើនមកកំចុកបាទហ្នឹងពួកខ្ញុំគាត់អ្នកចែកហើយបាទហ្នឹងហើយសើអ្នកចែកនេះអីហ្នឹងបាទឥឡូវហ្នឹងអញ្ចឹងត្រូវស្អែកមកពីព្រឹកបាទមកពីព្រឹកអាយឃើញមកច្រើនបាទអូអត់អីខ្ញុំមកថ្ងៃអាទិត្យហើយបើសិនញ៉ាំអត់អស់ខ្ញុំមកថ្ងៃច័ន្ទញ៉ាំទៀតបាទបាទអូគ្រាន់តែមើលឃើញនេះក៏ដឹងថាមើលទៅជាតិម៉ែជាតិបាទអាគឺថាមិនធម្មតាបាទអូយបានបនមែនតើនេះមែនធ្វើអ្នកធ្វើស្រស់ហើយញឹមហ្មងហេអូស្រស់ហើយញឹមហ្មងហ្នឹងបាទអូបានបនមែនតើបាទបានបនមែនតើបាទហើយបើបានបនច្រើនជួយចែកឲ្យខ្ញុំ 20% 25% បាទបាទបាទអេអត់ចេះនិយាយបាទឥឡូវមានគេបើផ្ដែផ្ដាំឯងនិយាយទៅបាទគាត់តែឃើញទៅគាត់ដឹងតែហេវដែរបាទហេឥឡូវឆ្នាំនេះធ្វើអីគេនេះស្លោទឹកនំអូនេះស្លោហ្នឹងហ៎អូហើយដល់ពេលអញ្ចឹងទុកដល់ស្អែកហ្មងហ៎ចាស្អែកមួយនេះស្អែកណាស់ស្លោតន់អូមើលមួយពីរអ្នកមួយមកចឹងអូគេ1 2 3អូចង់ធ្វើពិសេសបងហើយអត់មានពាក់អៀមទេម៉ែដៃប្រពន្ធកន្លះវិឡានេះអូបាច់អៀមទេបាច់អៀមអត់យកអត់អត់មានអៀមចំផលបាទនេះដូរក៏អាវមកសរងខ្មែរខ្មែរនេះខ្ញុំមានតែសរងតែមួយទៅទីតែតែពេកបាទអូខ្ញុំខ្លាចគ្រូឯងខ្ញុំចង់ស្អីបាទអ៊ីនេះគាត់ទៅគឺថាបាទអ៊ីសម្លាញ់ខ្ញុំបាទគាត់ធ្វើលះបាទម្សិលមិញឮគាត់ថាគាត់បើកឡានឡើង3 4 5ត្រឡប់បាទដល់រោសាច់រោអីបាទសកម្មមែនតើអណិតគាត់ថាឃើញគាត់ចឹងថាអីហ្នឹងកុំឲ្យឈឺមិនកុំឲ្យឈឺណាតែឯងឈឺដួលចាប់ហើយអត់មានអ្នកជំនួសទេបាទប
បាទហ្នឹងហើយគឺគាត់បាទគាត់បានខ្នះខ្នែងជួយបាទអរគុណមែនទែនដែលគាត់បាទគាត់ជួយបាទដោយមិនគិតពីកម្លាំងកាយកម្លាំងចិត្តបាទគឺថាជួយបាទនេះគឺថាទស្សនវិជ្ជាដែលពួកគាត់ធ្វើនំបញ្ចុកបណ្ដា3ថ្ងៃស្អែកព្រីបងប្អូនណាបាទចា៎នេះអូគឺថាមែនទែនបាទនៅស្អែកបាទបាទអូខ្លាំងមែនទែនបាទបាទនៅណាទៀតបាទនៅណាទៀតនៅណាទៀតមើលនៅណាទៀតមកបាទអូពិសេសវិសាមែនទែនវ៉ាវអីអើយអាពូមែនវ៉ាវអាហ្នឹងឯងគេទឹកសឡោហ៎ទឹកសឡោហ្នឹងណាមកអត់តន់ពូចាំតពូខ្ញុំបងត្រីចូលហ៎ចាវាអត់តន់ដល់ចំនួនវាត្រូវពុះមែនទេបងអូដាក់មកឡើងមកឆ្នាំងហ្មងមើលនេះចាឥឡូវធ្វើបានឆ្នាំងអី5ផ្ទះ5ផ្ទះចាវ៉ាវខ្លាំងជាងការកូននេះហូហូបាទអញ្ចឹងឥឡូវនេះបងប្អូនណាបាទឃើញទេបាទជារៀងរាល់ឆ្នាំគាត់តែងតែនាំគ្នាបាទសហការគ្នាជួយបាទដើម្បីរៀបចំធ្វើនៅបញ្ចុកជូនបងប្អូនពិសាមកម្នាក់មកពីទីចិត្តទីឆ្ងាយបាទគឺថាមកដល់នេះបាទមិនខ្លាចគឺថាអត់អីញ៉ាប់ទេបាទពេលព្រឹកពួកគាត់មាននំបញ្ចុកមានអីបាទសកម្មភាពកំពុងតាធ្វើសម្លនំបញ្ចុកខ្មែរបងប្អូនណាបាទមើលតែអ្នកធ្វើក៏ដឹងអាស្លៀកពាក់ខ្មែរដែរនេះមើលតែគេបាទនេះគឺថាគាត់ធ្វើនឹងឆ្នាំងយកបាទធ្វើសរុបទាំងអស់បានអី3ខ្ទះ5ខ្ទះអូ my god ច្រើនណាស់បងប្អូនបាទអូអញ្ចឹងនៅវត្តព្រះពុទ្ធអង្គសេនេះគឺថាបាទគឺថាទទួលភ្ញៀវបានមិនចេះតិចបាទភ្ញៀវមកនោះគឺថាមាននំចុកញ៉ាំបាទអញ្ចឹងឥឡូវបាទឥឡូវនំចុកបាទមានអ្នកស្ងោនំចុកបដាបាទអញ្ចឹងបាទអ៊ីបាទគាត់អ៊ីចន្ទូបាទគាត់គឺថាកូនចៅគាត់មកជួយច្រើនបាទអញ្ចឹងណាបាទអញ្ចឹងឥឡូវនៅល្ងាចនេះគាត់កំពុងតែចាត់ចែងនំបញ្ចុកបាទចាត់ចែងនំបញ្ចុកបាទឥឡូវគេកំពុងតែលេងភ្លេងលេងអីចឹងទៅបាទខ្ញុំក៏មកតតបាទចាំដល់ទៅទីទៀតបាទខ្ញុំនឹងទៅមើលគេនេះថតចាសាបាទបាទនេះបាទចង់ផ្ទៅពិសេសបងប្អូនបាទឥឡូវហ្នឹងបាទសៃប៉ែបាទសៃប៉ែសៃប៉ែមួយអាយុបែងនេះណាមួយបាទអាយុបែងនេះកោអីដាក់នេះអត់ទេនេះខ្ញុំចង់កោអានេះឲ្យវាលីអានេះចាញ់នេះអានោះកោវិញបាទនេះអមើលមួយមើលពីរយឡូយចាក់បដាមើលបដា1 2 3បាទអូបាទកុំឲ្យចាក់ខុសផ្ទះបាទបាទនេះគឺថាទស្សនវិជ្ជាបាទការធ្វើទឹកសឡនោះមកចុកឃើញទេបងប្អូនបាទហើយខ្ញុំទៅថតទៀតអាសកម្មភាពផ្សេងផ្សេងគ្នាបាទនៅខាងនោះបាទអ្នកជួយច្រើនបាទអញ្ចឹងឃើញថាអូនេះម្នាក់មកអ្នកជួយបាទអូសិនអ្នកជួយបាទច្រើនមែនទែនបាទនេះខាងផ្នែកសាច់បាទសាច់នេះហែកសាច់បាទច្បាច់យកទឹកបាទនេះបងអានេះបបោអូបបាញ់កាញ់ទៀតអាយ៉ាអូវ៉ាវហើយក៏មាននំបញ្ចុកហើយមានបបោបាញ់កាញ់ល្ងីទៀតបាទអូស្អែកស្អែកស្អែកអូស្អែកព្រឹកនំបញ្ចុកបបោបាញ់កាញ់បាទអូអានេះអង្កោអង្កោឥឡូវហ្នឹងអាយ៉ាអូពិសេសមែនតើបាទបាទឥឡូវហ្នឹងទៀតមានអីគេបបោបាញ់កាញ់បាញ់កាញ់ជើងជ្រូកបាញ់កាញ់ជើងជ្រូកវ៉ាវអាហ្នឹងពេលណាពេលឥឡូវហ្នឹងយប់ហ្នឹងមែនពេលបិទឆាកទេបាទអូនេះឥឡូវកំពុងចាប់ដែរសម្រាប់អ្នកច្រើនជើងឆ្នាំបាទអូនេះបបោបាញ់កាញ់ធ្វើឥឡូវបាទ
ហើយនំបញ្ចុកបាទនំបញ្ចុកក៏កំពុងតែចាប់ដើមចាប់ដើមដែរបងប្អូនណាបាទបាទនេះគឺនំបញ្ចុកបាទនំបញ្ចុកខ្មែរបាទជុកក្លោខ្មែរសម្រាប់ខ្មែរបាទនំបញ្ចុកក្លោខ្មែរអ្នកចាប់ក៏ខ្មែរអ្នកថតក៏ខ្មែរខ្មែរមកចប់បាទអាននេះពិសេសវិសាលមែនតើបាទពួកគាត់បានបុណ្យច្រើនណាស់នេះគឺថាបានមកជួយធ្វើបញ្ចេញកម្លាំងកាយកម្លាំងចិត្តបាទទាំងស្រុងមកជួយធ្វើនៅវត្តបាទហើយអានេះក៏មិនដឹងថាមកបានហើយឬបានចឹងឥឡូវហ្នឹងឃើញបងប្អូនទស្សនវិជ្ជាអ្នកធ្វើបាទចឹងឥឡូវយើងទៅដើរត្រួសទៀតចង់ផៅពិសេសអាននេះហុយដាក់ហុយឥឡូវខ្ញុំមកទៅមើលអង្កេះលេងទៀតសិនបាទវិញមកផនអ្នកលុកឥឡូវទៅមើលអង្កេះម្ដងបាទអូខេតោះទៅជួបនេះឡើងអង្កេះអានេះទៅទៅភ្លៀងកន្លែងគឺភូមិសួរ Happy New Year បាទនេះបាទនេះសូមប្រដាងដល់ពុទ្ធសកទេវរាជស្ដេចទេវតាថែរក្សានៅទឹកដីនៃវត្តពុទ្ធរាមស័យនេះតាមជឿបីបាច់ថែស្លាញោមតែម្ចាស់ទៀតទាំងអស់គ្នាមានសិទ្ធិច្រើនបាទក្នុងវិញ្ញាណសុខសុខពលជ័យស្រីឥឡូវនេះខ្វែបាទសូមស្ដីចាំថ្ងៃកើតមានអាយុទាំងអស់គ្នាម្យ៉ាងទីជួបប្រទេសនសូរព្រះពុទ្ធកាគេអាយុសូមឲ្យមានអាយុវែងយូរណាស់មានពរសុខល្អឡាឆាតឆាតមានឡានពិសេសទៀតណាមើលសូមឲ្យសុខកាយសុខចិត្តបាទម៉ូតូហ្នឹងបាទលុយមែនទែនបាទទិញមក brand នោះអត់ទាន់ហៃសងណាមើលព្រមទាំងសម្បត្តិទាំងឡាយយកមកដាក់តាំងវិភពតែម្ដងបាទជួយជំរុញទៅយើងទាំងអស់គ្នាបណ្ដាសម្បត្តិណាឃើញបាទឡាននេះមានអេបនៅ play គេសម្រាប់ឲ្យយើងទៅមើលតិចទៀតបាទកោះអឺបងប្អូនទាំងអស់គ្នាឥឡូវខ្ញុំបានដៃគូដែលជួយជាមួយខ្ញុំដែលចាក់ចេះផឹកតែបងមែនទេអូខេបានបងស្រីសាច់ចៃក៏ក្រោយជើងវត្តអីមិនដឹងទេខ្ញុំអត់ចេះខ្មែរប៉ិនខ្ញុំដឹងតែមកបោះផាត់ជាហើយបងចាអូខេហៅឡូសុបាយគ្នាទាំងអស់គ្នាចឹងអូខេthank you
ចលប្រចាញ់វិឆ្លងព្រោះតែពិភពចេះតែសេវាពីក្បាលដល់ខ្នងអងសូមតមអមដងថាទៀតហើយខ្លាចជំនឿមិនមានទេមិនអាចជុំសែប្រមកបានមានទេមកដល់ផ្ទះទីតែប្រាំងលុយគេចាប់ពីបងមិនហ៊ានទេខ្លាចគេមិនចាប់បានទេអូមិនហ៊ានទេដើរលេងក្បាំងអស់លុយពីទាំងប្រហែលមួយលានបើអូនពីពីហ៊ានបងលាហើយយកស្បឹងលេខឡើងពេកចេះអត់ពីលុយស្អប់បងឯងណាបាទអរគុណហើយតែលុយនេះទៅកោះខ្ចូលទៅទៀតគេទៅកោះខ្ចូលហ្នឹងហើយតែលេងឡើងពីទៀតអូបងឡើងពីទៀតណាសុំអើយសុំបាត់បែកបញ្ជូរ
យើងប្រកាសអត់ចិត្តបងអស់បងច្រើនពេកអូហាយោកសៃណាអូខេមិនថាតែពេលពេលឆ្ងាយអរអរគុណបងប្អូនពុកម៉ែបងប្អូនដែលបានមកគាំទ្រផ្ដល់កម្លាំងចិត្តអោយនឹងខ្ញុំចាអរគុណដូចគ្នាណោះបងប្អូនខ្ញុំណាស់មកពី Provident និងខណតិកេតញូវយ៉កអូច្រើនគ្នាសូមអរគុណដែលបានអញ្ជើញមកនៅជាស៊ីវីឡាយើងណាស់ហើយអញ្ញោមមកគុណទាំងអស់ខ្ញុំមកពីវីឡាសិលាកម្លាំងវីឡាកំពុងនឹងបងប្អូនកំឡុងវីឡាបងកំពុងមាន Channel YouTube បងបងក៏ផ្លេចដែរស្អែកលេងមកអស់ដៃស្អែកនេះតន់អស់ដៃឯតន់តែមកអស់ជើងតិចសូមជួយស្អែកស្អែកមាននំចុកហ្វ្រីកុំភ្លេចមកបងប្អូនអូសូមអរគុណកន្លងពេលហើយដែលបានឆ្ងាយជាងគេបាទស្អែកយើងមានហ្វ្រីនំចុកបាទហ្វ្រីនំចុកតាំងពីព្រឹករហូតដល់ល្ងាចអត់ទេបន្ទាប់ពីរាប់បាទហើយអូបន្ទាប់ពីរាប់បាទហើយអូបន្ទាប់ពីរាប់បាទបាទបន្ទាប់ពីរាប់បាទគឺមាននំចុកហ្វ្រីនំចុកគឺនៅខាងមុខដែលយើងដើរមកតាមផ្លូវដបូងមកហ្នឹងណាចា៎កាលនៅរោងហ្នឹងគឺមាននំចុកបាទសូមអរគុណបាទបងអើយសុភាពប្រាប់បងប្អូនស្អីយើងមានកម្មវិធីអីខ្លះតែពេលព្រឹកស្អែកស្អែកយើងដូចធម្មតាមុននេះបាំងស្គូលចា៎ហើយនឹងរាប់បាទរាប់បាទហើយស្រង់ទឹកព្រះហើយតន្ត្រីយើងម៉ោង1គឺលេងរហូតដោយថ្ងៃនេះចឹងបានលេងដល់ម៉ោង6តាមតែបងប្អូនបើបងប្អូននៅរំគឺពួកខ្ញុំនៅច្រៀងបើបងប្អូនរត់អស់ហើយខ្ញុំអត់មានលេងច្រៀងហើយបានប៉ុន្តែគឺជួយដូចថាបងប្អូនបានមកចឹងខ្ញុំក៏សូមអរគុណដែលបានមកពីឆ្ងាយឆ្ងាយគឺថាដឹងថាមកពីច្រើនស្ទេញណាបាទឥឡូវហ្នឹងខ្ញុំមុនដំបូងដឹងថាមកពីវីជីញ៉ា Maryland ណងៃ Delaware Rhode Island MassachusettsBoston ណងៃឥឡូវមានតាំងពី Ohio មានតាំង North Carolina South Carolina បាទពួកគាត់តាមខ្យល់បងអពូនចេញសាយចៃមកបាទជួយបងគីសុរិយាដែរណងៃហើយបើពី Detroit Michigan បាទតាមខ្ញុំដឹងបាទមានមកពី Texas ទៀតបាទអញ្ចឹងបាទ New York បាទផ្លិច New York New York ធំជាងគេហើយបាទបាទហើយ Connecticut ហ្នឹងហើយក៏សូមអរគុណអរគុណអរគុណដល់បងប្អូនដែលបានហ្នឹងហើយ Providence គឺ Rhode Island បាទហ្នឹងហើយគឺ Rhode Island បាទអញ្ចឹងក៏សូមអរគុណច្រើនមែនទែនដល់ជឿជឿដែលបងប្អូនបានមកជួយរួមឆ្លងបុណ្យឆ្នាំថ្មី2024នៅប្រពុតរាំងសី New Jersey Wohee ថ្ងៃទី20និង21ថ្ងៃនេះគឺ22បានស្អែកលើសៅរ៍មួយថ្ងៃទៀតយើងឆ្លងបានអញ្ចឹងសូមបងប្អូនដែលបានឃើញតាម YouTube ឬក៏បាន Facebook តាមកន្លោះពេលឡាសូមអញ្ជើញបងប្អូនបានមករួមរួមឲ្យកកកបាទថ្ងៃនេះក៏យើងបានគ្នាច្រើនដែរបាទសង្ឃឹមថាបងប្អូននឹងបានមកស្អែកឲ្យបានច្រើនមែនទែនបានចាអរគុណសូមជម្រាបលាជួបគ្នាស្អែកគុណហើយសូមប្រសិទ្ធពរជ័យសូមឲ្យពុកម៉ែបងប្អូនទាំងអស់មានសុខភាពល្អរហូតទៅសូមអរគុណអរគុណច្រើនចាហើយក៏បានអាយុវែងយឺនយូរបាទចាឥឡូវបងប្អូនយើងចង់នៅរំតិចខ្ញុំលេងឲ្យបាន5បទទៀតចាមានរំមកថារំចាអញ្ជើញរំឲ្យបានច្រើនតែរំមួយពីរខ្ញុំអត់កម្លាំងជាងណោះ
អូហត់ដល់មករេឌីលេងស្អាតមួយទៀតទេកម្មវិធីចប់ហើយគេចាប់រាំទៅផ្ទះអស់ហើយបាទឥឡូវនៅតែខាងគុនខាងខ្ញុំបាទកំពុងតែនៅធ្វើនំចុកធ្វើអីបាទទៅវគ្គចុងក្រោយនេះបងប្អូនបាទចាំឲ្យមើលនេះបាទឥឡូវហ្នឹងនេះឥឡូវគេទៅអស់ហើយនៅតែយើងទេនេះទៅអស់ហើយមិនថាចែករកតាំងអីក៏ចាំអញ្ចឹងអូចង់មកគេហ្នឹងមកយើងស្អីមិនបាញ់មកបាញ់ក្រោកពីមកមកចែនេះអូបងចាំខ្ញុំមិញទៅញ៉ាំបបរនៅសនោះមួយពួកភ្លេងអញ្ចឹងឥឡូវចាំឥឡូវនេះបងឯងបងបាញ់កាញ់បងបាញ់កាញ់ជើងជ្រូកបងបាញ់កាញ់ជើងជ្រូកកាញ់ជើងជ្រូកទៀតបាទអូចែអើយពិសេសមែនតែនបាទអានេះសម្រាប់អ្នកចុងភៅអ្នកចុងភៅសម្រាប់យើងអូពិសេសពិសាលបាទនេះឥឡូវគេទៅទៀតអស់ហើយបងប្អូនបាទឥឡូវបងជើងជ្រូកដេញបងបាញ់កាញ់ជើងជ្រូកនេះហ៎អាយ៉ាអាយ៉ាអីខ្ញុំប្រកាសណាខ្ញុំខំទៅហោមើលខំទៅហោមើលទៀតមិនដឹងស្ងល់ទេណាបងអាយយកឆ្នាំងទៅលាងសិនមកបើចង់ខ្សែភ្លើងខ្ញុំមានខ្សែភ្លើងតមកដល់នេះចាំអត់អូហេឥឡូវនេះគិតមិញនេះគិតដាក់បបោបាញ់កាញ់រោមក្រៅអូខេមិញហ្នឹងហ្នឹងអាយ៉ាតាក់ទីណយណយខ្ញុំមកគុំបានមួយចប់ហ្នឹងអាយ៉ាអាយ៉ាអូលើកគ្រុយខ្ញុំមកគុំបីចប់បដាខ្ញុំអូនេះថ្ងៃនេះគឺថាមិនធម្មតាមកជួយខាងអូអូមិនធម្មតាទេថ្ងៃនេះនេះឥឡូវឃើញថាហើយបានឆ្នាំហើយទឹកសឡតំហើយ3ឆ្នាំដល់2ឆ្នាំអូនៅ2ឆ្នាំទៀតវ៉ាវអញ្ចឹងប្រហែលដល់យប់ហ្នឹងនេះឥឡូវនឹងបានថាខំដាក់ទឹកហីអឺអូខេអីអូបញ្ញាប់ដីបញ្ញាប់ជើងមកថ្ងៃនេះពុនខ្ញុំលេងមែនតើនេះមើលនេះបាទមកបញ្ចប់ហើយនោះណាលក់ណាអើលក់ណាមើលឆ្អែតហើយនោះគាត់ឆ្អែតហើយវាមកហៅបាត់កាន់គាត់ក៏នំចុកបាត់ចិត្តឡអាហឹមនំចុកថ្ងៃស្អែកពិសេសពិសាផងបាទឥឡូវហ្នឹងក្រុមអ្នកចុងភៅធ្វើនំចុកធ្វើអីបាទគង់តាបញ្ញឹកដៃបញ្ញឹកជើងពួកខ្ញុំនៅសល់ពីផ្ទះទៀតបាទងំហើយបាទអញ្ចឹងយប់នេះដឹងម៉ោងបានអញ្ចឹងឯងរត់ទៅដេកនៅឡានហ្នឹងមកទៅបងណាយកដាក់ឡានទៅហើយបងហើយយកដាក់ឡានឲ្យតបាក់មកគៀននេះបងអូខេហើយឡើងឲ្យបាញ់កាញ់បងបាញ់កាញ់ឡានយកនេះចូលបនចូលបនអូចូលជូនពោកំឡងពីឡាចែកដែរបងអេមើលមុខគ្នាហើយលឿនឡាអូ
អើអីទៀតអីទៀតអីអីជូនពរព្រោះបាទណែឃើញទេមានថងវាមានថងអីដាក់លុយទៀតបងប្អូនណាបាទនេះហើយយករបស់3ខែស្អែកទៀតបងប្អូនបាទឥឡូវយើងបន្តពីកម្មវិធីចប់បាទឃើញថាសំរាមចាប់ផ្ដើមដើរប្រមូលបងប្អូនណាបាទនេះឃើញឥឡូវកម្មវិធីចប់ពេលល្ងាចថ្ងៃសៅរ៍នេះបាទនៅថ្ងៃស្អែកមួយថ្ងៃទៀតគឺថ្ងៃបញ្ចប់បាទអញ្ចឹងសំរាមគឺថាបងប្អូនជួយលៃលោកបាទគឺថាសំរាមច្រើនណាស់បងប្អូនណាក្នុងគុំឲ្យស្រួលទៅបាទហ្នឹងហើយអញ្ចឹងបងប្អូនណាគាត់ចោលសំរាមចោលអីបាទដាក់ក្នុងធុងចងឲ្យបានស្អាតស្អំទេបងប្អូនណាកុំឲ្យវាពង្រាយកុំឲ្យវាអីបាទជួយគ្នាបាទយើងជួយសម្អាតបរិស្ថានទាំងអស់គ្នាបងប្អូនណាបាទឥឡូវឃើញថាពួកគាត់នៅគាត់នេះដើរប្រមូលសំរាមបាទឃើញថាសំរាមខ្លះពង្រាយអញ្ចឹងទៅបើបងប្អូនដាក់នៅក្នុងធុងចងឲ្យជិតទៅវាល្អអញ្ចឹងបងប្អូនណាបាទឥឡូវនេះខាងគណៈកម្មការវត្តខាងអីអញ្ចឹងទៅក៏ជួយដើរចងសំរាមបងប្អូនឃើញនេះទៅក៏ដើរចងបាទឥឡូវហ្នឹងបាទពួកគាត់គឺថាជួយដើរចងសំរាមបាទអញ្ចឹងសំរាមហ្នឹងបើសិនជាបងប្អូនឃើញថាវានេះហើយអញ្ចឹងបាទមានតាមថងថងតាមដើមឈើពេញបងប្អូនណាថងណាអត់តាន់ពេញបងប្អូនចងបាទណាដែលពេញហីកុំដាក់ទៀតតែដាក់ទៀតធ្លាក់ពេញហ្នឹងអញ្ចឹងណាបាទអញ្ចឹងគ្នាដើរចងសំរាមហ្នឹងឃើញថាវារៀងព្រាយពិបាកបន្តិចបាទអូខេអញ្ចឹងអរគុណច្រើនជំរាបលាថ្ងៃស្អែកកុំភ្លេចជួបគ្នាបាយបាយផឹងលេងមែនតើណាបាទអូថ្ងៃនេះពិសេសមែនតើបាទមើលនៅនំចុកគាត់បាទបាទនំមកចុកពុនកំឡោះវីឡាបាទឡើយថ្ងៃនេះគឺគាត់ថាមកធ្វើនំមកចុកបាទគឺថាមកជួយមែនតែនបាទមិនមែនជួយលេងលេងទេបាទថ្ងៃនេះគឺថាមកលេងមួយថ្ងៃអឺមិនមែនលំលំទេបាទមិនមែនលំលំទេបាទនេះធ្វើឡើងប្រហែលផ្ទះធំហ្នឹងបងប្អូនខ្ញុំយកនំបាំងដបអស់ហើយហងបាទនេះពុនខ្ញុំក៏មកណាដាក់ពីណាត់ណោដាក់ពីណាត់ណោបាទដាក់ពីណាត់លើឲ្យច្រើនបន្តិចណាបាទនេះគឺថាក្រុមគូសាកូនរបស់អ៊ីចន្ទូបាទគាត់មកជួយទាំងអស់បាទអូឃើញថាសកម្មមែនតើបាទនេះហើយចឹងថ្ងៃនេះគឺថាពួកគាត់មកនេះពិសេសមែនតើបាទគាត់មកជួយទាំងអស់គ្នាបាទច្រើនមែនតើនេះឥឡូវហ្នឹងឃើញថានំមកចុកទឹកសឡខ្មែរបងប្អូនណាបាទអូបងប្អូនណាដែលចូលចិត្តទឹកសឡខ្មែរបាទសឡប្រហើរនេះគឺថាពិសេសបងប្អូនណាថ្ងៃស្អែកគឺថានំមកចុកបាទនំមកចុកអ្នកម្ដាយបាទប្រពន្ធកំឡោះវីឡាគាត់មកចុះជួយធ្វើផ្ទាល់បាទឥឡូវនេះដឹងតែឆ្ងាញ់តែម្ដងបងប្អូនណាបាទនេះ